មកយកមកយកមកទេមកយកមកអញ្ជើញមកមកយកតំណាងនៅ5គូសាអ្នកណាឈ្មោះហូគីនហូគីនអញ្ជើញមកខាងមុខខ្ញុំឲ្យខាងណាទៅមានសម្ពន្ធយកឲ្យបងមិនបងជិះមកដល់មុនបងបងឈ្មោះបងបងមកយកមិនទេបាទបងតំណាងឲ្យវិជាបរិបត្តិ5គ្រួសារចាចាចាមើល5គ្រួសារមកទេលើដៃមើលមកអស់ហ្នឹងមកលើ5មកលើ5តែបងអលែងគេមើលយកចង់សួរបងតើបញ្ហាបងជាមួយនឹងអង្គហូគីឬកណ្ដីអីមើលឲ្យរ៉ាប់ប្រាប់ទៅខ្ញុំតាមនេះមើលចាប់ពីរឿងដៃបងមើលដៃយ៉ាងម៉េចដែលនៅចម្បានទាំងកាប់តាំងពីឆ្នាំ1982បានអាស្រ័យផលរហូតមកសពថ្ងៃហ្នឹងឯងដល់បាទតែដល់ឆ្នាំ1997មានបញ្ហាមានបញ្ហាលោកលោកឃៀងនឹងខ្ញុំនិយាយអស់ឯងដឹងបាទចាលោកឃៀងគាត់នាំកម្លាំងទាំងអស់មកជុំជុំត្រង់លើដីពួកជាតិប្រាក់ខ្ញុំហ្នឹងតែប្រងរសានឹងមកឲ្យកំទ្រុបត្រាក់មានកំភើងមានតាហ៊ានមានអីតែប្រជាជនខ្ញុំនៅក្នុងពួកមេអត់ឲ្យបន្តមកទេបានទេពេលថ្ងៃហ្នឹងបញ្ហាអីដល់ថ្ងៃក្រោយលើឆ្នាំ98ឬចេញមានបោះខ្ញុំឆ្នាំកន្លែងហ្នឹងឯដំឥឡូវសូមឲ្យលោកពូចុះបាទឯដំសូមឲ្យលោកពូជួយរកយកថោឲ្យខ្ញុំផងប្រកខ្ញុំប្រជាជនក្រីក្រនៅសពថ្ងៃរហូតមកដល់ពេលនឹងហើយឆ្នាំ2011ក៏មានរឿង2011ថ្ងៃ24 2011តឡាកាមានតែការកោះពីតឡាកាហើយប្រៃខ្ញុំជើងបឿងព្រៀបអ៊ំនៅជើងបណាហើយទៅដោះស្រាយពីរឿងដៃតែសុំឲ្យសួរសម្រាប់ថាលោកមនុស្សដល់ពួកខាងប្រុសថាអត់លោកអីចាប់បងមកទូចាប់ព្រៃខ្ញុំចេញមកបញ្ជូនដាក់ក្នុងឡានចាប់ព្រុសដាក់ក្នុងឡានឯដំហើយសុំតែដំរោគជាតោះឲ្យខ្ញុំពាជ្ញាប្រត់ផងព្រោះខ្ញុំពាជ្ញាប្រត់ក្រីក្រណាស់គ្មានអីតតាំងជាមួយនឹងគេទេហើយរាល់ថ្ងៃហ្នឹងក៏កំពុងតែលោកពូសុំឲ្យលោកពូជួយដោះស្រាយវិវាទនឹងយូរឆ្នាំហើយតែខ្ញុំសឹកមកអូនអូនសឹកសោយសុំឲ្យលោកពូជួយឲ្យបានពាជ្ញាប្រត់ឲ្យបានកម្មសិទ្ធិត្រឹមត្រូវមកព្រោះខ្ញុំចាស់ហើយខ្ញុំចង់បានតិចទូចចែងកូនចែកចៅនៅណាសូមឲ្យឯដំទទួលដែលលោកខ្ញុំជាមេដាបៃតាជាទេវតាខែសាឆ្នាំថ្មីចូលមកឆ្នាំ2022នេះមានទេវតាទេដែលអាចដឹង22 23ហ្នឹងមានទេវតាទេអរគុណបងសាក់បាទលោកដឹងឥឡូវអញ្ចេះឥឡូវអញ្ចេះចេះចេះជំរាបសួរបងសិនចាឥឡូវដីហ្នឹងមានវិវាទអញ្ចឹងចាដីហ្នឹងបងអត់បានបានលក់ដូរទេអត់បានលក់ដូរទេដីហ្នឹងបែរជាមានចែងប្លង់មានចែងប្លង់ឥឡូវហ្នឹងដីហ្នឹងអ្នកកាន់ប្លង់ផ្សេងអ្នកនៅលើដីផ្សាំងហ្នឹងហើយខ្ញុំស្ងល់តើកន្លែងហ្នឹងទៅអត់សូមឲ្យដាំជួយដោះស្រាយបងឆ្ងល់ថាហេតុអីក៏ដីចែងពីណាមកដីបងមិនបានលក់ផងហ្នឹងដីមិនបានលក់ទេអត់បានលក់អត់បានបោះអត់បានមកញ៉ៃញ៉ៃហើយខ្ញុំមិនស្គាល់ទៀតតកែឃៀងហ្នឹងយីអាំហ្នឹងក៏ខ្ញុំមិនស្គាល់មុខនូសុកបោនូចិនដានូស្រីពុះអីខ្ញុំមិនដែរស្គាល់មុខសោះព្រោះខ្ញុំនៅហ្នឹងឥឡូវខ្ញុំសួរបងមួយម៉ាត់បងស្ដាប់សិនណាអ៊ំគ្រួសារយើងស្ដាប់ទាំងអស់គ្នាចាចាហើយខ្ញុំអត់និយាយរួមខ្ញុំកាលណាយើងជាគ្រួសារយើងអញ្ចឹងខ្ញុំអត់ចង់ឲ្យគ្រួសារយើងមានបាបទេ
ដីធ្ងន់ណាស់ចាកាលណាយើងយករបស់គេយើងទូលឲ្យគេធ្ងន់ណាស់ដីហើយខ្ញុំដឹងថាអ្នកអង្គុយចំពោះមុខខ្ញុំនេះមិនមែនថាអត់បាយ3ពេលទេអាហា3ពេលមានគ្រប់គ្នាហើយតែចង់បានរបស់គេធ្វើអីអញ្ចឹងហើយបានអ្នកដែលនៅចំពោះមុខខ្ញុំគឺខ្ញុំត្រូវការធ្វើយ៉ាងម៉េចឲ្យមានភាពស្មោះត្រង់របស់គេយើងកុំយកគេក៏មិនយករបស់យើងយើងក៏មិនយករបស់គេបាទនឹងជារឿងត្រង់ត្រូវបំផុតសម្រាប់ជីវិតតើអ្នកអ៊ំបាទអញ្ចឹងមកខ្ញុំចង់បញ្ជាក់អ៊ំថាឥឡូវនេះអ៊ំអាំហ៎បាទអ៊ំអាំគាត់កាន់ប្លង់អញ្ចឹងហ៎បាទចំពោះបងប្អូន5គ្រួសារគឺនៅលើដីចាក់ស្ដែងអញ្ចឹងទេណោះខ្ញុំអញ្ចឹងមកខ្ញុំប្រាប់ថាម្ចាស់ផែនដីម្ចាស់ផែនទីនឹងវាខុសគ្នាមែនហ្នឹងម្ចាស់ផែនដីពួកបងឯងហ្នឹងឯងនៅលើផែនដីហ្នឹងតាំងពីក្រោយម្ដោះមកហើយដល់ម្ចាស់ផែនទីអ៊ំអាំនេះគាត់បានกระដាស់នៅលើផែនទីហ្នឹងបានពីតាមកអញ្ចឹងឥឡូវចេះទៅអីបើសិនជាសិតចំណាយចង់បានម្នាក់ចង់បានផែនទីម្នាក់ចង់បានផែនដីអញ្ចឹងធ្វើចេះបានទេអ្នកណាចង់បានដីហើយថែសាដីហ្នឹងនៅលើដីហ្នឹងរហូតទៅណាចង់បានផែនទីអោបផែនទីហ្នឹងរហូតទៅកុំឆ្លោះគ្នាបានទេណោះហើយបងប្អូនអាចចូលធ្វើម៉េចឥឡូវបងធ្វើម៉េចឥឡូវមកជួយពាក្យថានេះមើលខាងក្រោយស្ងាត់អស់មែនហើយចូលបើអ្នកដែលគេសង្វាតចង់ធ្វើផែនទីទៅធ្វើបានហើយយកបន្ទុកហើយហើយដល់ពេលអ្នកចង់បានដីគាត់អត់បានលក់ចង់បានអត់ចង់បានគាត់អត់បានលក់បានទេទេអ្នកមកគាត់សុកចិត្តមានទោសគាត់សុកចិត្តអ្នកណាធ្វើអីធ្វើទៅគាត់មិនព្រមឲ្យអញ្ចឹងបានស្ដីថាគាត់ស្រឡាញ់ដីមិនអញ្ចឹងមើលឥឡូវបងឯងពីរអ្នកហ្នឹងបងឯងមានគំនិតមិនបើខ្ញុំនិយាយអញ្ចឹងឥឡូវបងឯងចង់ឲ្យខ្ញុំដោះហ្មងឥឡូវបងខាងផែនទីម្ដងឥឡូវខាងផែនដីគេទៀមទាបងម្ចាស់ដីថាគាត់មិនឲ្យទេដីហ្នឹងគាត់នៅយូរមកហើយចុះហេតុអីក៏មានប្លង់មើលឥឡូវបងមានប្រសាសន៍មកកាន់ខ្ញុំមើលតើយ៉ាងម៉េចប្លង់ហ្នឹងបានពីណាទិញពីអ្នកណាតើទិញចំលើដីគាត់ដែរឬក៏អត់បើចំលើដីគាត់ហេតុអីក៏គាត់មិនបានដឹងគាត់មិនបានប្រិនមេដៃលក់ផងរឿងអីមានប្លង់បាទឯងដល់ឥឡូវកុំនិយាយរឿងយកប្លង់មកនិយាយនិយាយពីរឿងសច្ចធម៌ភាពត្រឹមត្រូវរបស់អ្នកណាពិតប្រាកដរបស់អ្នកណាពិតប្រាកដនិយាយឲ្យច្បាស់នៅលើក្បាលយើង3ម៉ែត្រមានព្រះមនុស្សកំពុងតែធ្វើទេវតាកំពុងតែមើលកុំឲ្យបាត់បង់គុណធម៌កុំឲ្យគ្មាននៅអ្វីដែលជាភាពត្រឹមត្រូវនៅក្នុងខ្លួនមើលដីនឹងបងបានពីណាបើគេម្ចាស់គេមិនលក់តើបានប្លង់នឹងពីណាបាទសូមគោរពអាយដាមដីនេះតាមពិតឪពុកខ្ញុំគាត់តែងតាំងពីឆ្នាំ98 1998អត់បានទៅលួចអត់បានទៅប្លន់តែងនឹងក្នុងប្រជាជន140ជាងគ្រួសារមានឈ្មោះនៅក្នុងនេះទាំងអស់អាយដាមមានឈ្មោះ5គ្រួសារទេឈ្មោះ5គ្រួសារដោយសារក្នុង5គ្រួសារហ្នឹងមិនមែនជាមនុស្សនៅក្នុងសហគមន៍ដីដែលឪពុកខ្ញុំបងបងសុំកាត់បន្តិចបង5គ្រួសារបងមិននៅតាំងឆ្នាំណាបងបងបងយប់បងយប់ខ្ញុំ1982ខ្ញុំអោ79ចុះមកពី79លពូតែខ្ញុំបានកាន់កាប់1982ហ្នឹងហ្នឹងហើយខ្ញុំបានទៅកាន់កាប់ត្រួតត្រាបងបានទៅប្រើប្រាស់លើដីហ្នឹងឆ្នាំ1982ចាអើបងប្រុសអ៊ំប្រុសគាត់ទៅទិញនៅក្នុងឆ្នាំណាឆ្នាំ1998 98ពី82 98ជំនឿគ្នាឆ្ងាយណាស់ណាប៉ុន្តែប្អូនទៅទិញហ្នឹងអ្នកដែលប្រដិតមេដាយឲ្យប្អូនប្រមាណហ្នឹងយកប៉ុណ្្នឹងទៅអាគេនេះគេបានប្រដិតទៅយករបស់គេអីអឺដោយសារលោកពូអ្នកមីងខាងនោះមិនមែនជាដីនៅក្នុងសហគមន៍ហ្នឹងគាត់នៅភូមិខាងក្រៅមកចាប់ដីក្នុងសហគមន៍ដែលនៅក្នុងភូមិប៉ាខ្ញុំទិញគាត់ទៅទៅចាប់ក្រោយទេដីហ្នឹងអាយដាមចាប់មិនគាត់ថាគាត់នៅតាំង82ហើយយើងនៅនេះយើងយក98ហ្នឹងចាចំពោះតែខាងខ្ញុំក៏ថាបានដែរអត់ទោះបីខ្ញុំថាចក់ខ្ញុំតាំងតនៅតាំងពី79ក៏ថាបានអត់ទេបងគិតថាអញ្ចេះទៅណាបងត្រូវគិតឡើងវិញណាឯណាមេឃុំមេភូមិមកហេមេភូមិមេភូមិនឹងថ្មីណាមិនគ្រប់ចំនួនទេមកទៅក្រោយ
អ្នកថ្មីឥឡូវដឹងប្រវត្តិអត់យើងណាលោកមេភូមិមើលបងសួរណែបាយមកបងទៅបាយរត់តាមកាមេរ៉ាមិនគេតែមិនមកបាយហីគូបងសួរណាដីបងប្អូនពឹង5គ្រួសារហើយនឹងដីខាងបងស្រីខាងនេះដែលគាត់ទិញអ្នកណានៅមុនអ្នកណាទិញមុនអ្នកនៅមុនខាង5គ្រួសារបាននៅមុននៅមុនហើយចុះអ្នកទិញអ្នកទិញទៅទិញឆ្នាំ1998ហ្នឹងទិញក្នុងឆ្នាំ98បាទហើយចុះបើគាត់ទិញតើខាងនេះមានបានលក់ឲ្យគាត់ទេខាងនេះអត់អត់ទេបាទអត់ទេចុះហេតុអីក៏ប្លង់ហ្នឹងវាគ្របដណ្ដប់ទៅលើដីគាត់ឲ្យគាត់បានលក់អាហ្នឹងខ្ញុំអត់បានដឹងច្បាស់ប្រហែលដែរព្រោះខ្ញុំទៅឡើងមកក្រោយអាឯងថាមែនមែននិយាយអត់ខុសទេអ្នកស្លាប់ហើយតោះតោះឯណាច្បាស់ចុះអ្នកណាដឹងអ្នកណាដឹងពីសាវតាហ្នឹងមានមេភូមិមេភូមិចាស់ឯដំមេភូមិចាស់មកទេមេភូមិចាស់គាត់ឈឺហ្នឹងចុះមីមីពីការគាត់យ៉ាងម៉េចមើលអ៊ំឲ្យអ៊ំអង្គុយកុំឲ្យអ៊ំឈរកុំឲ្យអ៊ំកុំឲ្យអ៊ំឈរឲ្យអ៊ំអង្គុយអ៊ំជឿអង្គុយមើលអ៊ំមានប្រសាសន៍បន្តិចមើលខ្ញុំចង់ដឹងពីសាវតាដីនេះតើបងប្អូនយើង5គ្រួសារលោកបាននៅទីនោះមុនដែលអ៊ំខាងនេះគាត់ទិញឬក៏យ៉ាងណាទី1ទី2តើបងប្អូនយើង5គ្រួសារមានបានលក់ដីមកឲ្យខាងនេះដែរឬក៏អត់ទើបខាងនេះមានប្លង់កាន់នឹងដៃអ៊ំមានប្រសាសន៍បន្តិចមកអរគុណយ៉ាងទីដំបូងសូមគ្រប់លោកអេដាមគណៈអភិបាលនៃអភិបាលខេត្តទីគ្រប់ណាបាទអ៊ំហើយសូមគ្រប់អាយដំលោកគន្ទាវលោកប្រុសស្រីនាងកញ្ញាប្រិយមិត្តនៅក្នុងទីរួមក្នុងខេត្តតងូលទីគ្រប់សូមគ្រប់អញ្ញាធរស្រុកមូលដ្ឋានទាំងអស់ហើយគ្រប់លោកយាយតាពូបងមានមីងទៅចូលរួមទាំងអស់ជាទីគ្រប់ជាទីស្នេហាបាទអញ្ចឹងខ្ញុំការងារដែលខ្ញុំបានធ្វើហ្នឹងគឺខ្ញុំធ្វើតាំងពីឆ្នាំ80មកទេណាបាទប្រហែល80ហ្នឹងនៅក្នុងនគរបាលឃុំឯងតែឆ្នាំ88 89បានឡើងមកឃុំបាទបានមិត្ត89ឡើងមកឃុំអីចំពោះប្រជាជន5ហ្នឹងគឺគាត់នៅយូរហើយបាទតាំងពី8ជាងប៉ុន្តែខ្ញុំមិនបានដឹងមិនបានគាត់នៅតែ8ប្រហែលនេះណាខ្ញុំគាត់ដឹង8ជាងហើយរយៈកាល89នេះតែខ្ញុំធ្វើមិនគុំគាត់បានមកសុំសុំអាការអនុញ្ញាតពីខ្ញុំហ្នឹងបន្តដីយ៉ាងទៀតទេណាបន្តទៀតហើយគាត់ប្រាប់ខ្ញុំថាគាត់បានសុំពីមេឃុំចាស់ចាស់មកមុនខ្ញុំព្រោះមេឃុំវាមាន3ហើយមកដល់ខ្ញុំអញ្ចឹងខ្ញុំក៏អនុញ្ញាតឲ្យគាត់បន្តធ្វើតាមនឹងទៀតទៅបាទនៅទេអ៊ំគាត់សុំនឹងគាត់នៅលើនឹងតែម្ដងបាទសុំហើយនៅទៀតសុំអ្នកខ្លះនៅនឹងអ្នកខ្លះអត់ទេគាត់កាប់ស្ការអាស្រ័យផលបាទអាស្រ័យផលបាទតអ៊ំមានប្រសាសន៍តហើយដល់ពេលនោះខ្ញុំពីការជើងតហើយការលក់ដូរលក់ទិញអីខ្ញុំមិនបានដឹងអារម្មណ៍អត់បានដឹងផងបាទប៉ុន្តែពេលហ្នឹងអ៊ំមិនបានទទួលបច្ចាក់អីថាបានលក់បានអីទេណាប៉ុន្តែអ៊ំបានធ្វើនឹងអ៊ំឈប់នៅក្នុងឆ្នាំណាបាទអ៊ំឈប់ធ្វើនៅក្នុងឆ្នាំណាឆ្នាំ1990ឲ្យដល់ថ្ងៃខែ8ថ្ងៃ8 90ពីការជើងថ្ងៃ8ខែ8ឆ្នាំ1990សុំសម្រាប់បាទ90ដីនេះតែងមិញដូច98ហ៎98បាទ98អញ្ចឹងវាអ៊ំឈប់មុន8ឆ្នាំបាទអ៊ំណាប៉ុន្តែខ្ញុំចង់ដឹងច្បាស់ពីអតីតភាពនិងសាវតាជាក់លាក់ដែលបងប្អូនយើងមកនៅទេអញ្ចឹងបងប្អូនយើងមកនៅតាំងពីឆ្នាំ82ណាអ៊ំបាទ82លោកបានមកនៅមែនបាទបាទ
ប៉ុន្តែចំពោះបញ្ហាការលក់ដេញគឺអត់មានទេអ៊ំអត់បានដឹងទេណាអត់ទេបាទបានអញ្ចឹងខ្ញុំសួរខាងបងវិញតើក្នុងការលក់ដេញនេះឈ្មោះដែលមាននៅក្នុងបញ្ជីលក់ដេញតើមានឈ្មោះបងប្អូន5គ្រួសារបានលក់ទេបាទអត់ទេអាយដាំដោយសារបងប្អូនខាង5គ្រួសារហ្នឹងមិនមែនជាមនុស្សក្នុងចំណោះភូមិដែលឪពុកខ្ញុំបានតែងហ្នឹងព្រោះដីហ្នឹងជាដីសហគមន៍អត់ទេបងប្អូនអញ្ចេះបងប្អូននិយាយនេះបងគិតថាវាមិនតាន់គ្រប់លក្ខណៈសម្បត្តិទេណាបងប្អូនត្រូវដឹងថាទោះជាគេមិនបាននៅក៏ពិតមែនប៉ុន្តែអ្វីដែលលោកឪពុកមេឃុំចាស់នេះដែលលោកមានប្រសាថាបងប្អូនយើងបានសុំលោកបានបន្តឲ្យការរស់នៅហើយអញ្ចឹងសិទ្ធគ្រប់គ្រាន់នៅក្នុងការរស់នៅរបស់គេនេះគឺមានរួចហើយគេមានរួចហើយការទទួលស្គាល់ពីអាជ្ញាធរណាបងចង់ដឹងតែមួយទៀតនៅក្នុងរឿងនេះតើ5គ្រួសារនេះបានប៉ិនមេដៃលក់ឲ្យបងប្អូនដែរឬក៏អត់បើមិនជាបានប៉ិនលក់ឲ្យបងប្អូនបងប្អូនពិតជាមានតម្លៃគ្រប់គ្រាន់ក្នុងផ្លូវច្បាប់តែបើមិនជាគេមិនបានលក់ឲ្យបងប្អូនទេគឺគេទទួលស្គាល់ពីអាជ្ញាធរហើយគេជាម្ចាស់ដីពិតប្រកបដែរអាជ្ញាធរទទួលស្គាល់ឲ្យគេរស់នៅទោះជាបងប្អូនទិញពីណាពីណៃមកក៏បងប្អូនមិនអាចយករបស់គេបានដែរពីព្រោះគេជាម្ចាស់ដែរអាជ្ញាធរទទួលស្គាល់ប៉ះអ្នកណាប៉ិនមេដៃប្រមាណយកប៉ុណ្្នឹងទៅកុំប៉ះពាល់ជាមួយអ្នកដែរមិនប៉ិនមេដៃវាចប់រឿងទៅហើយមែនទេលោកយាយលោកតាខ្ញុំនិយាយចឹងណាបើបងប្អូនបើគេមិនបានប៉ិនមេដៃឲ្យបងប្អូនលក់ឲ្យបងប្អូនផងឲ្យបងប្អូនទៅយកដីគេមិនខ្មិចបាទអាយដាំតាប៉ិនអ្នកដែលមកយកតន្ត្រានសិតអ្នកមកក្រោយធ្វើប្លង់ទេអាយដាំតែបងខ្ញុំគាត់ចេះតែនិយាយគឺគាត់ចេះតែនិយាយហើយទេបងអូននិយាយមកចឹងលោកឪពុកមេឃុំគាត់មានប្រសាសន៍ថាគេមកនៅតាំងឆ្នាំ82ខ្ញុំក៏មានសាក់សៃបើប៉ិនខ្ញុំដែរអាយដាំគឺមេភូមិចាស់ឈ្មោះតេងផេងខ្ញុំមានសាក់សៃបើតេងផេងហ្នឹងថាម៉េចគាត់ហ៊ានអះអាងចំពោះនៅលើដីនឹងទៀតអត់ទេលោកមេភូមិអត់ទេអត់ទេបងទៅនិយាយអញ្ចឹងមិនបានបើលោកមេឃុំលោកមានប្រសាសន៍ថាគាត់តែអនុញ្ញាតឲ្យអូនលឺទេនេះគាត់មានប្រសាសន៍ថាគាត់ជាអ្នកអនុញ្ញាតឲ្យបងប្អូនយើង5គ្រួសារនៅទៅនឹងអានេះជាតម្លៃច្បាប់ណាក្នុងនាមអំណាចរដ្ឋដែលគាត់មានបាទអញ្ញាតថាគិតសិនបាទមិនបងតើអាយដាំបាទការដែលពេលគ្រួសារខ្ញុំនៅឲ្យដូចនាងណែគាត់មានប្រសាសន៍សិតថាយកកម្លាំងកពិបូលីអីខ្សែខប់កាប់ខ្ញុំទៅទីនេះមានក្រុមសាមគ្គីមានកណ្ដុចវាយខែទី2ស្អីទេនេះវាយខែមានអស់មានក្រុមសាមគ្គីមានអាចារ្យវត្តអីទៅអស់ខ្ញុំខ្ញុំមានតអស់145គូសាអេដាមខ្ញុំទិញតអស់គេប្រដិតមេដែរមានកម្លាំងផ្លេតអស់ដល់ពេលប្តីខ្ញុំទិញហើយកាល8ប្តីខ្ញុំទិញធ្វើប្លង់ដល់ពេលនេះអត់មានស្អីដែរសិលប្រៃឯងដល់ធ្វើប្លង់ហើយប្តីខ្ញុំស្លាប់ទៅដល់ស្លាប់គ្រួយទៅថ្ងៃគ្រួយខ្ញុំចូលទៅកបិតបឋមមកវិញហើយដល់មកពេលខ្ញុំធ្វើអីគេខ្ញុំជាស្រីអត់មានគូសាខ្ញុំនឹងធ្វើមិនគេមានមកប្តឹងខំភុំរហូតដល់ណាដល់ប្តឹងតបថាគូសាក៏ថាអត់ការទេបងកបិតបឋមរហូតអញ្ចឹងបងឯងប្តឹងតឡាការចឹងខ្ញុំក៏ឡើងតឡាការប៉ណ្ដឹងក៏នៅប្រើក្បတ်ថាប៉ុន្តែខ្ញុំកាត់ប្រសាបងម៉ាត់ទីតាំងដី5គ្រួសារនេះតើអ្នកណាជាប្រិតលក់អ្នកណាប្រិតលក់ឲ្យបងដល់គ្រួសារមួយឃើញគាត់ពេលដែលអាយដាំមុនមកប្រហែលកន្លះខែជាងចាក់ធ្វើលបងចាប់ធ្វើចូលដីព្រមព្រៀងធ្វើផ្ទះកាលមុនអត់ទេទុំចូលអាយដាំមុនមកប្រហែលកន្លះខែចាក់ធ្វើនៅដីខ្ញុំនៅម្ងងខ្ញុំប៉ណ្ដឹងគាត់ដឹងថាខ្ញុំមកហ៎ចាដឹងអីដល់ប៉ណ្ដឹងខំប៉ណ្ដឹងពលីពយទៅអស់ថាឲ្យទៅធ្វើកាត់គាត់ប្រមាណដកប្រិតមេដាមានប្រិតមេដាទៀតទៅគេលោកលោកស្រីខ្ញុំសុំកាត់ប្រសាសិនលោកស្រីមានប្រសាអញ្ចឹងបើដីលោកស្រីឯងតែងមានចំពោះតាមស្អីគេមានដងទឹកគេនៅមានគុកស្គរដាំដងគេហេតុតែលោកស្រីឯងទៅតែងមេដៃគេណាទៅយកមេដៃនឹងទៅមិនមានដីខ្ញុំណាដល់ខ្ញុំនឹងរាប់សពឆ្នាំហើយហ្នឹងអ៊ំនៅម៉ោងនេះមានអញ្ញាកដាលមួយចំពីមុខនេះអ៊ំទៅនាំគ្នាទៅណានោះអ៊ំលីដៅលីពេងឈឺណាស់ណាកុំតែដងខ្លួនការដាំដងពេលនោះតឡាការចាប់គាត់មកពេលបានតែគាត់ឈឺទៅឈឺព
ាក់តឡាការគេខត់ទៅអញ្ចឹងខ្ញុំក៏មកវិញក៏ចេះដាំដងដាក់ដងក៏ខ្ញុំចូលខត់មិនកាកបិទពុថារហូតដល់ពេលហ្នឹងហើយដេញខ្ញុំទៅខាងក្រោយមានកញ្ចក់មានដាក់នោះក៏មិនឲ្យចូលទេក៏បិទខ្លួនជិតឈឹងខ្ញុំអត់មានប្តីពីពឹងខ្ញុំដងខ្ញុំពឹងតែច្បាប់ច្បាប់តឡាការគេចាប់គេអីពីបែបដាក់តែ2ឆ្នាំដាក់គុក2ឆ្នាំជួតទៅឆ្នាំចាញ់មកក៏ពត់គាត់ខ្ញុំមានធានចូលរងឯងមានចូលមកហើយដេញខ្ញុំនៅក្រោយដាក់ដងយ៉ាងពេញធ្វើកញ្ចក់មានក៏បិទខ្លួនមិនឲ្យចូលឥឡូវអញ្ចឹងខ្ញុំមានពឹងច្បាប់ឥឡូវបងកំាត់ទៅនិយាយស្អីមានអីពិបាករឿងបន្តិចអញ្ចឹងខ្ញុំដោះតែបន្តិចចប់ឥឡូវហ៎រឿងមានអីធំកុំបងកុំទៅគិតអីអញ្ចឹងឥឡូវចេះឥឡូវខ្ញុំសូមអញ្ចេះបានណែនៅពេលដែលបងបានទិញស្នាមមេដៃទាំងអស់ដែលបងបានទិញហើយទំហំផ្ទៃដីនោះវាគ្រប់ទៅតាមទំហំផ្ទៃដីដែលគេផ្ដិតនឹងឲ្យឯតើចំពោះដីណាដែលគេមិនបានផ្ដិតមេដៃបងយកធ្វើអីហ៎បងប្រុសឥឡូវខ្ញុំកាត់ប្រសាឲ្យដល់បន្តិចព្រៀបថាឥឡូវខាងខ្ញុំទិញ145គ្រួសារក្នុង145គ្រួសារថាមានទំហំដីប៉ុន្មានបាទហើយក្នុងហ្នឹងគឺខ្ញុំទិញក្នុងសហគមន៍ហ្នឹងគឺ145គ្រួសារហ្នឹងអញ្ចឹងខ្ញុំសុកចិត្តថាបើសិនណាជាកត់នៅកន្លែងហ្នឹងពិតមែនអញ្ចឹងគឺយកអាចំនួនដីហ្នឹងគឺចែក105គ្រួសារហ្នឹងឲ្យបានម្នាក់ប្រហែលយកប្រហែលហ្នឹងយកចា145គ្រួសារហ្នឹងឲ្យដំព្រោះខ្ញុំទិញខ្ញុំអត់មានដីខ្ញុំមានតែឈ្មោះចាអ្នកលក់ហ្នឹងមានដីពីណាយកមកឲ្យខ្ញុំឲ្យដំបងចង់សួរបងចង់សួរពេលដែលប្អូនមានការចោះចង់ទិញដីប្អូនមានបានទៅផលិតទៅជាក់ស្ដែងទេទៅលើម្ចាស់មួយមួយដែលមានដីពិតប្រកបលក់ឲ្យប្អូនទេប្អូនទៅទិញឈ្មោះដល់ពេលប្អូនទិញឈ្មោះវាអត់ត្រឹមត្រូវទៅលើដីដែលគេបាននៅស្រាប់ណាស្បាក់ស្អីតអស់145នេះមានចវាយខែតរៀមខ្ញុំយល់ថាការងារនេះវាអញ្ចឹងមែនប៉ុន្តែអ្វីដែលជាភាពជាក់ស្ដែងហ៎ភាពជាក់ស្ដែងនៅលើទីតាំងនោះគឺវាមានម្ចាស់ពិតប្រកបនៅទីនោះហើយខ្ញុំអញ្ចឹងហើយបងខ្ញុំឲ្យនេះអ៊ំមេឃុំហ៎លោកឪពុកមេឃុំលាត់គាត់មានប្រសាសន៍ព្រោះគាត់មានប្រសាសន៍មិញនេះគាត់បានឲ្យដីនឹងមនុស្ស5គ្រួសារនឹងនៅតែបើមនុស្សបងប្អូនយើងគ្រួសារយើង5គ្រួសារនេះលោកបានផ្ដិតឲ្យអ៊ំហើយគាត់មិនចេញអានឹងខ្ញុំចាត់វិធានការច្បាប់តែដោយសារតែគាត់នៅហើយអាជ្ញាធរទទួលស្គាល់ហើយគាត់មិនបានផ្ដិតលក់មេដៃនឹងលក់ជូនអ៊ំទេអញ្ចឹងអ៊ំគួរតែខ្វៀលដីមួយបន្តិចដែលពួកគាត់នៅនឹងកបាត់ចោលទៅខ្វៀលចេញទៅព្រោះដីនេះវាមិនមែនដីរបស់យើងវាមិនមែនទៅតែធម៌មកតែធម៌ទេយើងទៅដេញគេចេញអានឹងត្រូវគិតណាហើយអ៊ំមិនឃុំខ្ញុំនិយាយចឹងអ៊ំយល់ថាម៉េចបាទអាយដងមានតែខ្វៀលចេញទៅខ្វៀលចេញទៅព្រោះដីនឹងយើងដឹងថាគេមិននៅតាំងពីប៉ែតផ្លាយហើយយើងទិញ98បាទមានទេគឺពូនឹងគាត់ធ្វើឃុំគាត់ធ្វើមុនពីកាច់អត់ដែរស្គាល់ខ្ញុំស្គាល់ស្អីតារ៉េនធានឃុំក្រោយមកពនាងប្រធានឃុំហងាយក៏ដឹងតភេក៏ដឹងអ្នកតំណាងកម្មការអាចារ្យវត្តអស់ដែលដឹងរឿងក៏អស់អត់មានសិទ្ធិអ្នកណានៅទៅអស់ស្អីប្រៃបាទគ្រួសារខ្ញុំទៅតែងហើយឥឡូវខ្ញុំកាត់ប្រសាសន៍អ៊ំណាយើងនិយាយជាគ្រួសារដើម្បីយើងរកហេតុផលទាំងអស់គ្នាអ៊ំអីក៏ដឹងជាងលោកមេឃុំហ្មងលោកមេឃុំនៅចង្អោលោកមេឃុំអ្នកចេញអ្នកអនុញ្ញាតឲ្យគេទៅនៅហើយអ៊ំអីមិនក៏ដឹងជាងនឹងខ្ញុំឆ្ងល់ដែរនេះចុះពេលកញ្ញាទិញស្អីប្រៃមានគ្រួសារហ្មងនៅហើយខ្ញុំមិនទិញពូនេះទិញ98គាត់ទៅកាប់ពីណាខ្ញុំអត់ដឹងទេប៉ុន្តែគាត់ឲ្យគេនៅតាំងកើតឲ្យនៅតាំង82ដីហ្នឹងមានម្ចាស់តាំង82មកអ៊ំទិញ98ទេអត់ទេបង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 អត់ទេបើប្អូនមិនទទួលស្គាល់នៅការពិតបងក៏ត្រូវទៅទទួលស្គាល់ពីអ្វីដែលជាប្រវត្តិដើមនៃសាវតាដីនេះដែលលោកមេឃុំនៅមានបញ្ជននៅឡើយគឺបងត្រូវតការប្រកាន់ភ្ជាប់ហើយនឹងចូលរួមនឹងភាពទំនួលខុសត្រូវជាមួយលោកមេឃុំដែរព្រោះលោកមេឃុំគឺអំណាចរដ្ឋដែលផ្ដល់ឲ្យគាត់នៅក្នុងការគ្រប់គ្រងរដ្ឋបាលបើគាត់ផ្ដល់ឲ្យពលរដ្ឋបងក៏ត្រូវតែបន្តទទួលស្គាល់ជាមួយគាត់ដែរអានឹងបងជំរាបជូនអញ្ចឹងណាលោកភូមិបាលសេរីអានឹងអញ្ចឹងហ៎បាទនឹងមកទេនោះ
បាទហេតុផលរៀងខ្លួនអាអញ្ចឹងបានថាអ្នកដែលមិនដឹងទៅចុះហត្ថលេខាអ្នកដែលឲ្យតាំងពីដំបូងមកនេះគាត់មិននេះប៉ុន្តែគាត់នៅពេលហ្នឹងអំណាចរដ្ឋគឺគាត់គ្រប់គ្រងក្នុងនាមរដ្ឋបាលមួយដែលគាត់គ្រប់គ្រងមិនអញ្ចឹងហើយអ៊ំអ៊ំបានផ្ដល់ដីហ្នឹងឲ្យពលរដ្ឋរបស់យើងពិតប្រាកដមែនបាទពិតប្រាកដអាយអ៊ំបាទពិតប្រាកដមែនហើយដល់ពេលអ្នកសញ្ញេលក់សញ្ញេផ្សេងបាទហើយយើងទៅធ្វើអញ្ចឹងមិនកើតឥឡូវបើជាគំនិតរបស់ខ្ញុំត្រូវតែបន្តទទួលស្គាល់ជាមួយនឹងលោកមេឃុំចាស់លោកមេឃុំដើមលោកមេឃុំដំបូងដែលជាអ្នកផ្ដល់ឲ្យហើយដីហ្នឹងពួកគាត់បងប្អូនយើងក៏មិនមានដើរចេញពីកន្លែងហ្នឹងដែរមិនចឹងអីបាទនៅនឹងរហូតណាខ្ញុំទៅធ្វើម៉េចឯដំអើយទេវតាបាទទៅធ្វើម៉េចឥឡូវបាទឯដំអឺលោកមេឃុំក៏ទទួលស្គាល់បើក៏ទទួលស្គាល់ក៏គាត់ទទួលស្គាល់ឲ្យមកខាងខ្ញុំដែលខាងខ្ញុំខំប្រឹងតែងដែរតែដល់ចំពោះខាងខ្ញុំក៏អត់មានទទួលស្គាល់តែខាងគាត់អត់មានកដាស្នាមស្អីសោះគឺខាងគាត់ទទួលស្គាល់ថាប្រជាជនរស់នៅកន្លែងហ្នឹងតាំងពីលោកមេឃុំសញ្ញ័យឲ្យមកខ្ញុំក៏លោកមេឃុំថាមិនទទួលស្គាល់ទេអ៊ំមេឃុំលោកមិនមែនបានសញ្ញ័យឲ្យប្អូនណាព្រោះលោកឈប់តាំងកៅផ្លាយមកអានេះប្អូន98បាទអឺមេឃុំអាហ្នឹងអ៊ំមេឃុំអើយហ្នឹងតែខ្ញុំតែងតែទំជ្រើសរើសពីមួយបានមកកន្លែងហ្នឹងតោះនេះអ៊ំបាយខែមានទាំងអស់នេះដែលថាទទួលស្គាល់ដីទេអាហ្នឹងកដាស់បាទប៉ុន្តែសំខាន់មនុស្សទៅនៅនោះបានជាខ្ញុំអះអាងថាដីរបស់ប៉ុនខ្ញុំដីរបស់ឯងមិនបើគេនៅនោះគេមិនម្ចាស់ដីហ្មងអញ្ចឹងបានថាម្ចាស់ផែនទីនិងម្ចាស់ផែនដីហ្នឹងអាម្ចាស់ផែនទីកាន់កដាស់ទៅម្ចាស់ផែនដីគេនៅទៅនោះរហូតហើយយើងទៅយករបស់គេហ្មងចុះបើគេយករបស់យើងយើងឈឺចាប់អត់ចុះអានឹងនៅកន្លែងហ្នឹងយករបស់គេក៏យើងឈឺចាប់គេយករបស់យើងក៏យើងឈឺចាប់អញ្ចឹងយើងកំប៉ះគ្នាយើងត្រូវមានហេតុផលយើងកំប៉ះគ្នាឥឡូវបងសួរបងអូនលោកមេឃុំមានប្រសាសន៍មិញបញ្ជាក់ថាឆ្នាំ82បងប្អូន5គ្រួសារបានមកសុំគាត់នៅទីនេះហើយគាត់បន្តរហូតដល់ឆ្នាំ90បានគាត់ឈប់ធ្វើមេឃុំប៉ុន្តែប្អូនទិញដីនេះនៅក្នុងឆ្នាំ98អញ្ចឹងបើសិនជាដីនេះពិតប្រកបខាងនេះបានលូឲ្យប៉ដិតមេដៃហើយមិនចេញអានឹងទើបខាងនេះខុសតែបើខាងនេះគេនៅហើយគេមិនបានប៉ដិតមេដៃលូឲ្យយើងបែរជាយើងថាដីនឹងដីរបស់យើងតើវាត្រឹមត្រូវដែរឬក៏អត់បាទឯដំជឿបាទខ្ញុំថាកាលពីចំណន់ហ្នឹងមីងមីងអត់បានទៅរស់នៅតែឯដំជឿខ្ញុំអត់ខ្ញុំមានសាកសីបើប៉ុនខ្ញុំដែលថាមេភូមិមុនហ្នឹងឥឡូវបងជឿឯងបងជឿឯងមិនមែនបងមិនជឿប៉ុន្តែបងអ៊ំជឿអ៊ំមេឃុំដែរបាទខ្ញុំព្រោះអ៊ំមេឃុំគាត់បញ្ជាក់ថាបងប្អូនរបស់យើងបានសុំគាត់អាស្រ័យផលឲ្យរស់នៅកន្លែងហ្នឹងឥឡូវឯងជឿមេឃុំទេគាត់នៅនឹងហើយពេលខ្ញុំទិញក៏មិននៅដល់ពេលតុលាការចាប់គាត់មកចាប់ដេចតុលាការចាប់ដាក់ខ្ញុំមិនដឹងថាការទិញនេះមានការបិទប្រកាសដែរឬក៏អត់ហើយពេលដែលធ្វើប្លង់នឹងតើមានបិទប្រកាសឲ្យពលរដ្ឋដឹងដែរឬក៏អត់មានបិទប្រកាសទៅអស់ដល់ពីហើយក្រោយបាទគេលើនាំគ្នាបិទលឹបលើទៅទេអាដាមហើយបាទអានឹងរឿងនៅកន្លែងហ្នឹងអាដាមមកគូសាខ្លះមកដល់ផ្ទះខ្ញុំលក់ដល់ផ្ទះខ្ញុំកពោតនេះមកភុំមកភុំមកលក់ឥឡូវខ្ញុំគាត់ទៅសួរអ៊ំទេខ្ញុំឮថាបងប្អូនរបស់យើងសុកចិត្តក្រាញ់ដានៀលនៅកន្លែងនោះទឹមខ្ញុំមកទេឈប់គេហៅបើខ្ញុំមិនតាន់មកនៅហៅបងប្អូនយើងម្ដងម្នាក់មកទៀតបាទអានឹងប្រកិតមើលលោកពូចាប់ប្តីខ្ញុំដាក់គុកចាប់3នាក់ដាក់គុកគីឡូអូនសាស្លាប់ហើយហៅគ្នានៅតុលាការដល់ស្រ័យរឿងដីហ្នឹងដល់ស្រ័យរឿងដីចាប់បញ្ជូនគុកហ្មងតុលាហ្នឹងបាត់គេមិនដាច់ការគាត់ហ្នឹងអញ្ជើញឲ្យតុលាការចាប់ដាក់គុកហ្មងហើយបញ្ជាហើយខ្ញុំពិបាកមួយឆ្នាំវិធានណាលោកពូរែងអំបិលធ្លាប់ពីមុនរែងអំបិលមកបោមួយថ្ងៃលោកអស់អឺមកបោតែមកពេលតាជាប់គុកមកបោរែកតែម្ជើងឯងដើម្បីយកមិនចឹងប្រេងក្នុងគុកបាយព្រឹកបាយល្ងាចរហូត12ឆ្នាំ12ខែបាយព្រឹកលុយចាយព្រឹកក៏បាយល្ងាចក៏បាយជូនឡើងឡានមកយកមកឲ្យប្តី
ទៅលោកពាំងពូពជាពរដ្ឋពាំងពូគេអាណិតគេឲ្យលុយមកចាំប្តីក្នុងគុកខ្លាចប្តីអត់អីហូបខ្លាចកូនប្រសាអត់អីស៊ីហើយអាកូននៅផ្ទះនោះ5 6នាក់នោះនៅវិធានាក្តានជប់ឡើងឡើងយំអត់ហ៊ានឲ្យកូនលឺឯងខ្លាចកូនបាក់ចិត្តឡើងយំខ្សឹបលើផ្ទះឯងដាំអើយវិធានាណាក្នុងជាតិនេះមិនដែលបានសំណុកទេនៅតែលំបាករហូតមួយជីវិតនេះហើយលោកបានឯងដាំជួយដោះស្រាយរឿងដីនឹងឲ្យខ្ញុំបានស្លាប់ទៅបិទភ្នែកចិត្តឯងដាំអើយជួយហងព្រោះគេបំពេញអញ្ចឹងឯងដាំជួយប្រជាជន5គ្រួសារនឹងផងអញ្ចឹងបានខ្ញុំកំពុងជម្រាបសួរហ្នឹងអាជម្រាបសួរដើម្បីឲ្យដឹងពីសោកដាច្បាស់ខ្ញុំចង់សួរថាអ្នកតិចហ្នឹងមកតិញមុនអ្នកនៅឬក៏អ្នកនៅនៅមុនអ្នកតិញអត់មានអ្នកនៅឯងដាំអត់មានទេគឺអត់ហ្មងបងចំបងមានប្រសាអញ្ចឹងជីចំណែកបងប៉ុន្តែលោកមេឃុំនេះខ្ញុំឯងដាំហៅមេពុកតាភេងអ្នកកាន់កាប់ដល់ពេលនោះក៏មើលដីមើលប្រជាជនអ៊ំខ្ញុំអ៊ំមេឃុំអ៊ំនៅចម្ងាយប្រហែលម៉ែត្រពីផ្ទះបងប្អូន5គ្រួសាររបស់យើងបាទប្រហែលម៉ែត្រនៅឆ្ងាយដែរឯងដាំឆ្ងាយដែរប្រហែលប្រហែលបាទខ្ញុំនៅចុងភូមិឃុំក្នុងត្បូងហើយគាត់នៅចុងភូមិខាងជើងឆ្ងាយដែរប៉ុន្តែអ្វីដែល2 3គីឡូម៉ែត្រប៉ុន្តែអ្វីដែលអ៊ំបានដឹងគឺជាការពិតបាទព្រោះខ្ញុំបានអនុវត្តចាក់ដៃការងារយើងធ្វើការកន្លងមកបាទហើយការគាត់តែងក្រោយនេះគឺយើងមានដឹងគាត់មកតែងអីយើងអត់ដឹងទេធ្វើម៉េចថាគាត់ឲ្យទៅទួលស្គាល់គាត់ទួលឱកាសទេបាទរកគាត់តែងមិនដៃគេហ្នឹងឥឡូវអញ្ចេះទៅឥឡូវខ្ញុំសរុបមកវិញលោកយាយលោកតាទាំងអស់គ្នាជួយគិតខ្ញុំបងគាត់តែងដែលមានស្នាមមេដៃប៉ុណ្ណាយកប៉ុណ្ណឹងទៅអ្នកលក់ប្រហែលយកប៉ុណ្ណឹងទៅអ្នកដែលគេបានប្រិតមេដៃមិនលក់ឲ្យគុំយករបស់គេមកទៅហើយចុះបើគេបានលក់ផងគេនៅតាំង82បងឯងទីចង់យកដីគេយកមិនកើតចុះកែអាយដំសុំកាប់សោះសុំទោសខ្ញុំដូចខាំងខាំងដែរសុំទោសអត់អីទេបងដំតន់មកក៏មិននៅផ្ទះទៀតគេមិននៅនឹងអត់ពេលអាយដំមកហើយបាទក៏ធ្វើដីធ្វើផ្ទះពេញស្អាតអាងស្អីគេតែបងមិនតែបងបងអាប្រាប់ថាខ្ញុំបានតែមើលដងពួកគាត់ធំធំហ្នឹងណាពេលប៉ឹងតឡាការហើយគាត់មិនតន់ដាំទេដល់ពេលគាត់លោកស្រីហើយជួបខ្ញុំទៅគាត់ក៏កំបិតបន្ថាំគាត់ថាសុំឲ្យភ្លើងខ្ញុំចូលមើលទីការខ្ញុំក៏អត់ចូលផងបាទតឡាការប៉ឹងដល់2ដងអីអញ្ញុំធ្វើម៉េចពេលមានកម្មអីណាអ៊ំណាដែលមានវ័យចំណាស់ជាងគេនៅក្នុងចំណោមនឹងអ្នកណាដែលមានវ័យចំណាស់ជាងគេអ៊ំមើលអ៊ំអញ្ជើញមកមុខតិចមើលអ៊ំអ៊ំនៅនឹងហើយអ៊ំនៅនឹងហើយអ៊ំនៅនឹងអ៊ំអញ្ជើញនៅនឹងចុះលើងតាំងពីនៅក្មេងបូននៅរៀននេះលើងគុលបិទបណ្ណានេះនេះចុះហាប់នេះទាំងអស់ហេលើងគុលនឹងដងទឹកក៏មានហុកសក៏មានហើយកូននៅទុបទុបហេម៉ាញ់ប្រោកគេស្មើអូលើងអ៊ំកុំយំអ៊ំយំតអីកុំយំខ្ញុំកំពុងស្ដាប់ពេលជិត2លោកអើយលោកនៅអត់ដែរដាច់ហើយអត់ដែរគេទៅអើនៅលើនៅលើងល់ដល់គេហេយ៉ាងហ្នឹងគេដាក់មកទៅវិញនៅលើនេះគុលលើកនេះដាក់ឲ្យដៃជួអង្គរៈដល់ចិត្តក្ពលក្ពលបិទមើលលោកទៅមិនដេញមកមួយដៃយករូបមកបងគេក្ពលឲ្យយើងលោកបិទដាក់គុលនេះទៅចាយយកបិទនេះទៅវិញវិញយ៉ាងចឹងចិត្តយ៉ាងចឹងទេវតាអើយទេវតាចៅទេវតាទេវតារូបចៅជួយជួយដោះច្រាយមើលនៅតាំងពីអាយុប៉ុន្មានថាគេអ្នកនៅក្នុងក្មេងរបស់ខ្ញុំថាជាងអីគិតមើលហេតុតែម៉េចបានក៏បានសម្លាប់តោឃើញនៅហ៎មិនមែនអាចឃើញនៅលឹងគុលប៉ិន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 ប៉
លោកចៅលឹងគល់លឹងដាក់គោដូចក្នុងនឹងអ្នកណាលោកដឹកផ្ទះទៀតដឹកផ្ទះម៉ាក់អ្នកនឹងដឹកខ្ញុំចង់សួរថាតើដីបងប្អូនយើងទាំង5គ្រួសារហ្នឹងនៅទំហំប្រមាណហតាហ៎មានតែបងតាម្ចាស់ហ៎តាម្ចាស់ហើយមកម្ចាស់ម្នាក់ប្រមាណឥឡូវសរុបទៅប្រហែលប្រមាណអ៊ំអ៊ំឯណាមើលឯណាឯណានេះឯណាបណ្ឌរីហ៎ហើមើលបណ្ឌរីប្រាប់តិចមើលសូមលោកអាដាមជានំជុំតាមរបាយការណ៍ដែលលោកមេឃុំបានបញ្ជាក់ចំនួន5គ្រួសារនេះផ្ទៃដីចំនួន5គ្រួសារនេះមានទំហំ55094ម៉ែត្រការ៉េ5ហិកតាណាបាទ5ហិកតាកន្លះអាដាម5ហិកតាកន្លះបាទហើយមិនទៀត5គ្រួសារតាម5ម្ដងមកគាត់ចំនួន5ស្លាប់5គ្រួសារតែ5ហិកតាជាងតាឯណាលោកមេភូមិថ្មីអូមេភូមិថ្មីឡើងឆ្លើយមិញហើយអត់សុំមេឃុំថាទុកទី2បងបានហើយប៉ណ្ណេះលោកទិញដីហាមលោកទិញដីអីចឹងយ៉ាងចឹងអីទុំយាយសួរនិយាយរួមមកទុំគ្រប់អាយដំអ៊ំអ៊ំជាអ្នកណាខ្ញុំបច្ចុប្បន្នទៅទុកទីនៅភូមិហ្នឹងអ៊ំដុំអ៊ំមានដឹងពីប្រវត្តិហ្នឹងច្បាស់ទេអត់ដឹងទេអាយដមអត់បានដឹងច្បាស់ទេខ្ញុំអញ្ចឹងឥឡូវឡើងមកឆ្លើយរឿងអីទៅលោកហៅខ្ញុំមកខ្ញុំឡើងទៅតែខ្ញុំប៉ុនជំនាញតែខ្ញុំអត់បានដឹងទេអត់បានដឹងទេគាត់ឡើងមកប្រាប់ថាអត់បានដឹងទេបាទបាទសុំទោសអញ្ចឹងក៏អញ្ចឹងទៅចោះមកតទៀតអញ្ចឹងចេះតែមានដែរតោះអើយអំស្រីអូនឯងយកផែនទីលើអាកាសមើលដីហ្នឹងខ្ញុំចង់ជម្រាបជូនអ៊ំថានាំគ្នាអាស្រ័យផលយូរមកហើយអាស្រ័យផលមានភូមិមានដំណាំយូរមកហើយណាដំណាំបិញហូបហើយតាំងឥឡូវតាំងពីឆ្នាំណាមកអ៊ំតាំងពីចាប់ឆ្នាំ8ផ្លាយមកគឺយើងបានធ្វើដំណាំហ្មងណាឥឡូវសេរីអូនឯងឡើងកាងារនេះស្ដាប់ណាលោកយាយលោកតាស្ដាប់ស្ដាប់សិនស្ដាប់សិនអ៊ំស្ដាប់សិនណាស្ដាប់ខ្ញុំសិនឥឡូវនេះខ្ញុំឲ្យជំនាញសូយ៉ាដីបច្ចុប្បន្នផែនទីឲ្យខ្ញុំរហូតមកដល់ឆ្នាំ97សេរីណ៎ណាជន់ពីនឹងរហូតមកដល់97តើដីនឹងពិតជាបានអាស្រ័យផលមែនដែរឬក៏អត់បើសិនជាដីនឹងពិតជាបានអាស្រ័យផលគឺជាដីរបស់អ៊ំឯងមែនទេចា៎ហើយបើដីរបស់អ៊ំអ៊ំមិនបានផ្ដិតមេដៃលក់អ្នកទិញគ្មានសិទ្ធិយកព្រោះយើងមិនបានលក់តោះនេះបងនិយាយប៉ុណ្ណឹងឯកភាពទេបាទហើយខាងអ្នកទិញក៏គេមិនយល់ចំទាស់ជាមួយខ្ញុំដែរទិញពីអ្នកណាអ្នកណាប្រដិតមេដាយយកពីអ្នកនឹងទៅខាងនេះគេបានអាស្រ័យផលហើយគេមិនបានលក់ខ្ញុំយកផែនទីលើអាកាសមកបញ្ជាន់តោះនេះអ៊ំសេរីទៅបញ្ជាន់ឲ្យបងបាទប៉ណ្ណឹងចប់ឲ្យមេទៀតហើយបងយកទៅមើលទៅបើបងជឿលើមេភូមិមេឃុំណាដែលសញ្ញាដីឲ្យបងហ្នឹងបងទៅទាគាត់ទៀតទៅបើខ្វះដីតែដីបងប្អូន5គ្រួសារនេះគាត់អត់បានលក់ឲ្យផងទៅយករបស់គាត់មិនបើខ្ញុំមើលលើផែនទីលើអាកាសទៅឃើញថាគាត់អាស្រ័យផលរហូតមកមិនចឹងបាទចឹងទៅមកទៅខ្ញុំនិយាយយ៉ាងឯកភាពទេបាទវាត្រឹមត្រូវណាស់ទៅហើយបាទចាំឯកភាពហើយវិធានណាមកទៅអ៊ំឥឡូវខ្ញុំយកយន្តការនឹងបោះអញ្ចឹងបាទហើយឲ្យអាជ្ញាធរស្រុកវណ្ណរីជាមួយនឹងលោកភូមិបាលស្រុកទឹកឈូណា
ជាមួយនឹងលោកប្រធានទីដែនដីពួកបច្ចេកទេសនេះមានតែប្រធានទីដែនដីទេអាចមានលទ្ធភាពមើលឃើញទេមើលឃើញឥឡូវហ่าយកអងមើលឥឡូវមើលសួរប្រាប់ឥឡូវអងឃើញទេបច្ចុប្បន្នឥឡូវមើលឃើញឥឡូវនេះមានចាំយូរហេដំដំណានេះហ្នឹងបានសឹកថាមិនមែនគម្របព្រៃណាបាទនេះតាមណាអត់ទេអត់យក2016យក90ជុំនេះហ្នឹងឯងអស់ពី95មើលគាត់ទិញនេះ98ไปเป็นนั่นบ่ซั่นเนี่ยบ่จําการติ๋งเพิ่นทักติ๋งเพิ่นนั่นทําเยอะต้องเอาไปเอาเอาเด้อเป็นข้อที่มูลฐานว่าเห็นตอนอีกครั้งนึงมาต๊อกลูกใหญ่ខ្ញុំបញ្ចប់ជូនណាបាទឥឡូវនេះខ្ញុំមើលពីប្លង់លើអាកាសហើយណាខ្ញុំឃើញមានសំណៅនឹងការរស់នៅនៅលើដីដីកន្លែងហ្នឹងបាទឥឡូវនេះខ្ញុំនឹងឲ្យលោកប្រធានមន្ទីរដែនដីជាមួយនឹងភូមិបាលស្រុកទឹកឈូបាទដើម្បីចុះទៅកំណត់បោះបកូលនៅលើទីតាំងដំណោះដើម្បីខ្ញុំទម្លាក់បញ្ជាន់នៅលើដីនឹងទៀតតើណែដើម្បីឲ្យកាន់តែសក្កិតណាសេរីណាទី1ទី2បើខ្ញុំគិតថាជាច្បាប់របស់ខ្ញុំហើយនឹងការវាយតម្លៃពាក់ព័ន្ធជាមួយនឹងការបាទមានប្រសាសន៍របស់អមមេឃុំចាស់ខ្ញុំគិតថាដីនេះមានសព្ទាច្បាស់លាស់ដោយបងប្អូន75គ្រួសារនេះលោកបាននៅតាំងពីក្រោយឆ្នាំ80ផ្លាយមកម្លេះមិនចឹងអ៊ំបាទតាំង80ផ្លាយអញ្ចឹងលោកពិតជាម្ចាស់ដីនៅទីនោះរស់នៅទីនោះពិតប្រាកដប៉ុន្តែចំពោះបងខាងអ្នកទិញវិញគឺបងទិញឈ្មោះតែគេមាននៅក្នុងសហគមន៍លក់ឲ្យបងប៉ុន្តែបងមិនដឹងថាដីគេនៅត្រង់ណាខ្លះទេខ្ញុំជឿថាអញ្ចឹងបាទខ្ញុំជឿថាអញ្ចឹងអញ្ចឹងដើម្បីបញ្ចប់បញ្ហានេះបើជាគណិតរបស់ខ្ញុំកុំឲ្យមានការតាក់ទាមដីដែលបងទិញដែលមានឈ្មោះបងយកចោះដីដែលគេមិនបានផ្ដិតមេដៃលក់ជូនបង5គ្រួសារនេះបងកុំយកអីហើយបញ្ចប់សំណុំរឿងហ្នឹងទៅប៉ុណ្្នឹងគឺចប់ហើយឈប់ប្តឹងឈប់ផ្ដាល់នេះតទៅទៀតបាទបងយល់ទេប៉ុណ្្នឹងបងយល់ថាម៉េចតែបងខ្ញុំចិត្តអត់ចិត្តបាទដីក៏ពេលខ្ញុំទិញមានគណៈកម្មការមានអាចារ្យវត្តកំពេលទាំងអស់មានទាំងអស់មិនក៏អត់ឃើញ5គ្រួសារនោះអត់ឃើញបងអត់ទេមិនមែនទេបងដីនេះខ្ញុំជម្រាបជូនបងថាលើកមុនខ្ញុំចង់ដោះជូនបងម្ដងតែបងមិនមកខ្ញុំបានប្រស្រាយជ្រាវសាវតាដីនេះរួចទៅហើយហើយខ្ញុំគ្មានកម្រិតទំនៀងទៅបងប្អូនណាយើងទេអ្នកអត់គឺខ្ញុំជួយអ្នកខូចអ្នកដែលបំពានខ្ញុំមិនអាចឲ្យធ្វើជួយបានទេបាទប៉ុន្តែបើជាច្បាប់របស់ខ្ញុំខ្ញុំសូមបងឲ្យចប់ទៅអ្វីដែលយើងបានតតាំងគ្នាអ្នកម្ចាស់ដីក៏គេស្វត់ស្វាញការពារដីគេបងទទួលបានទៅលើលិខិតស្នាមខ្លះកន្លងមកនោះក៏បងក៏សត់ស្វាញ់ទៅលើផ្លូវច្បាប់យើងក៏បានបាត់បង់និងខាត់បង់ពេលវេលាជាច្រើនកន្លងមករួចទៅហើយអញ្ចឹងខ្ញុំគិតថានៅពេលនេះបើការឆ្លោះគ្នាដូចជាយើងឆ្លោះឆ្អែតហើយអញ្ចឹងរបស់អ្នកណាឲ្យទៅអ្នកនោះទៅហើយបើយើងអាចលើកលែងគ្នាបានអាចយោគយល់គ្នាបានសំណុកគ្នាបានគួរតែបញ្ចប់ត្រឹមប៉ុណ្្នឹងទៅហើយដីនេះបើសិនជាបងមានការពាក់ព័ន្ធនឹងមិនដឹងណាខ្ញុំនឹងចូលរួមសម្របសម្រួលជួយបងបញ្ចប់បញ្ចប់នៅក្នុងចំណាយណាដែលដីដែលបងទិញពីអ្នកដែលមានឈ្មោះលក់ឲ្យបងបងយកចោះដីដែលជាបរិវត្ត5គ្រួសារដែលលោកមិនបានលក់ឲ្យលោករស់នៅតោះ
នៅតាមអ្វីដែលលោកបានប្រើប្រាស់រួចមកហើយទៅហើយបញ្ចប់ហើយឲ្យជំនាញបំពេញទៅលើផ្លូវច្បាប់ជូនទាំងសងខាងដើម្បីបញ្ចប់សំណុំរឿងនេះបាទតើអាដាមខ្ញុំចង់សុំអាដាមហៅប្រធានភូមិមានខំចាស់ចាស់តែពេលលក់ឲ្យខ្ញុំអត់មានគ្នាខ្ញុំម្នាក់មានម៉ែកូន2នាក់ទេអត់មានសាក់សេះទេអត់មិនខំក៏មកមិនខំក៏មកតែលក់ឲ្យខ្ញុំវាលក់កណ្ដាស់ឲ្យបងឯងហ្នឹងវាមិនលក់ដីណាមានប្រមើមានគណៈកម្មការមានអាចារ្យវត្តនុកសងពេញអស់មិនលក់ដល់ដីដល់ផ្ទះមិនមែនលក់ក្នុងអញ្ចឹងមិនភូមិមកលក់អញ្ចឹងមិនថាបើអញ្ចឹងមិនខ្ញុំថាហ្នឹងថានៅពេលដែលគេលក់ជូនបងគេនៅលក់ជូនផងបងអត់បានទៅមើលដីជាក់ស្ដែងថាដីនោះមានម្ចាស់ដែរឬក៏អត់មានអ្នកអាស្រ័យផលដែរឬក៏អត់ហើយគូសាខ្ញុំនៅអាដាមមានតែក្រុមសង្គីគេជួយទៀតដល់ភេទប្រគួរសាទៅកំបិតពុថាមកពេញខ្ញុំទៅធ្វើមិនចេះមានខ្ញុំផ្អឹងពឹងតឡាការប្តឹងដល់ពោតអត់គ្នាខំខំអីទៅអស់ស្រុកតើតាគួយសៀនតាមការទេបងប្តឹងតឡាការខ្ញុំជម្រាបជូនបងណារឿងបញ្ហាដំណោះខ្លះដែលខ្ញុំធ្លាប់ឆ្លងកាត់ជាបាត់ពិសោធន៍បើសិនជាអ្នកនងជាចៅគេមិនហ៊ានតតាំងជាមួយយើងរហូតដល់យកជីវិតនឹងពេលវេលាទេបើគេយកដីនោះណាលើកលែងតែដីនោះជាដីរបស់គេគេស៊ូស្លាប់នៅលើដីនោះគេមិនឲ្យយើងទេចុះប្រហែលគួរសារអាដាមសំទុះខ្ញុំតដែរដែរខ្ញុំចាស់ខ្ញុំវែងប្រហែលគួរសារតែពេលអាដាមមិនទាន់មកដល់អត់មានស្អីអស់ហើយអីអាដាមមុនមកហើយកាលខែមុនសំណុំគ្នាឲ្យលើពាត់បងទៅបីដេកខ្ញុំនៅក្រួយក៏ពាត់ឲ្យបងចិត្តមិនឲ្យចេញចូលចុះចុះខ្ញុំមានដេកឥឡូវខ្ញុំសួរខ្ញុំមិនឲ្យខ្ញុំចូលមើលដេកឥឡូវខ្ញុំគាត់ជម្រាបជូនទេក្រោយពីខ្ញុំដោះរួចដីអ្នកណាអ្នកនងនៅហើយអត់មានឲ្យបងហាមឃាត់ជាមួយនឹងបងស្រីគាត់ទៅចូលមើលដីគាត់បិទលបងឬក៏ដេញកាប់គាត់ទេណាពេលនឹងខ្ញុំជួយបងលែងបានហើយតើណែដីរបស់គាត់នៅតាណាដែលមិនប៉ះពាល់ដីយើងឲ្យគាត់អញ្ជើញទៅមើលដីគាត់តន់ពីព្រោះនៅក្នុងចំណោមរងងខ្សែបិទនៃដីទាំងមូលនេះគឺមានឈ្មោះ100ជាងគ្រួសារដែលបានលក់ឲ្យគាត់លើកលែងតែពួកបង5គ្រួសារទេដែលមិនបានប្តិតមេដៃលក់ឲ្យគាត់តន់ណែ5គ្រួសារដែលជាដីរបស់យើងមិនបានប្តិតមេដៃលក់ឲ្យគាត់គឺយើងមើលតែរបស់យើងទៅដីរបស់គាត់ដែលគាត់ទិញប្រហែលជាង90គ្រួសារនេះឲ្យគាត់ចូលទៅមើលដីរបស់គាត់ទៅតន់ណែប៉ុណ្្នឹងបាននៅបាទអាយដាមសុំទោសក្នុងដីនឹង100អឺមើល145នាក់ចែកនៅក្នុង210ហិកតាតាម្នាក់បានប្រមាណផ្ទះចុះបើគាត់ណែយក5ហិកតា enough 3 4ហិកតាខ្ញុំមានណាខ្ញុំសតអត់4 5ហិកតាចុះបងឯងទិញប៉ុណ្ណាបងឯងយកប៉ុណ្្នឹងទៅបងឯងទៅយករបស់គេខ្ញុំមិនដឹងតែគាត់ចូលជ្រៀតនៅពេញតែក្បិតពុកខាវហ្នឹងបងនៅតែមិនយល់បាទអ្វីដែលបងធ្វើប្លង់នៅក្នុងចំណែកដែលបងទិញដែលគេប្រិតមេដៃចំណែកដីដែលបងធ្វើប្លង់យករបស់គេដែលគេមិនបានលក់ប្រិតមេដៃបងត្រូវឲ្យគេវិញខ្ញុំសូមអាយដាមឲ្យប្រធានខុំខុំបាទគាត់អ្នកលក់ឲ្យខ្ញុំគាត់អ្នកចាក់ចែកប្រទេសខ្ញុំតែគាត់ឲ្យគាត់មកជួយខាងគេទៅខ្ញុំអត់មានគ្នាខ្ញុំម្នាក់ម៉ែកូន2នាក់ខ្ញុំមានសាក់សិទ្ធិមានអីណាខ្ញុំតាមច្បាប់ដែលខ្ញុំរបស់ខ្ញុំបងមកដោះជាមួយខ្ញុំបងចាំបាច់និយាយគ្នាគ្នាមិនខ្ញុំដែរមានកាន់ខាងណាខ្ញុំអត់ដែរស្គាល់ទេខ្ញុំស្គាល់តែពូនាងហ្នឹងបាទឥឡូវថ្ងៃនេះមានអាចារ្យវត្តអាយដាមអាចារ្យឥឡូវចេះបងស្ដាប់ណាជម្រើសថ្ងៃនេះដែរបងមកជួយខ្ញុំដាច់ខាតគឺខ្ញុំមិនឲ្យបងខាតទេត្រូវតែមានលទ្ធផលទៅវិញទាំងអស់គ្នាអញ្ចឹងលទ្ធផលថ្ងៃនេះដែលបងត្រូវទទួលបានទៅវិញទាំងអស់គ្នាស្ដាប់អ្វីដែលខ្ញុំនិយាយនេះគឺជាយន្តការច្បាប់ហើយនឹងការសម្រេចចិត្តរបស់គណៈកម្មការដោះស្រាយដំណោះនៅក្នុងខេត្តនិងអភិបាលខេត្តដីអ្នកណានៅត្រង់ណាការពារត្រង់ហ្នឹងតន់ចាដីបងស្រីគាត់បានទិញប៉ុណ្ណាគាត់ទៅផ្លូវណាហាមឃាត់គាត់មិនអនុញ្ញាតឲ្យបាត់ផ្លូវគាត់ទេចាហើយកុំទៅបង្កដំណោះជាមួយគាត់តន់ទេខ្ញុំសុំប៉ុណ្្នឹងតន់ទេបងទី1ទី1អានឹងបងទទួលបានរៀងខ្លួនណាចំណាយដែលទទួលបានថ្ងៃហ្នឹងអត់មានអ្នកណារកគួននេះទៀតទេទី2បងស្រីមិនទាន់អស់ចិត្តលោកអភិបាលស្រុកដាក់ពេលវេលាហៅមេឃុំទាំងអស់ដែលចុះហត្ថលេខាលក់ឲ្យបងស្រីជួបជាមួយខ្ញុំម្ដងទៀតដើម្បីខ្ញុំសួរថាតើគាត់សញ្ញេលក់ដីហ្នឹងមានបានទៅសួរជាមួយនឹង5គ្រួសារនេះទេបានទៅសញ្ញេនៅក្នុងខ្សែបិទដោយទាំងដីគេដែរចាចាមិនចឹង
មានសួរគេទេឬក៏សញ្ញេនឹងដល់មិនដឹងខ្លួនពេលនឹងបងនឹងដឹងហើយតើអ្នកសញ្ញេនោះនឹងឆ្លោយយ៉ាងម៉េចចំពោះបងតើណាលោកអភិបាលស្រុកយន្តការនេះណាបាទប៉ណ្ណឹងបងអាចទទួលយកបានទេដើម្បីខ្ញុំជំរះសតិអារម្មណ៍បងចាចាថាតើអ្នកដែលសញ្ញេលក់ឲ្យបងថាយកទៅលក់ឲ្យបងដល់ផ្ទះហ្នឹងគាត់មានបានដឹងដីនឹងច្បាស់ទេស្គាល់ដីនឹងច្បាស់ទេបានជាលក់ឲ្យបងហើយជន់នៅលើដីដែលបងប្អូនយើងនៅតាំងពីឆ្នាំ82មកចាខ្ញុំអស់ចិត្តឲ្យបងឃុំមកនិយាយប៉ណ្ណឹងប៉ុន្តែឥឡូវស្ថានភាពនេះខ្ញុំបញ្ជាក់ម្ដងទៀតដីអ្នកណាអ្នកនឹងនៅដីអ្នកណាអ្នកនឹងគ្រប់គ្រងតោះនេះបងអត់មានបំពេញគ្នាទេហើយសូមបញ្ឈប់ការប្តឹងប្តល់តទៅទៀតត្រឹមប៉ុណ្ណឹងណាបងណាខ្ញុំឲ្យជំនាញចុះទៅកំណត់ព្រំកំណត់អីតាមលក្ខណៈបច្ចេកទេសដើម្បីខ្ញុំបាទធ្វើបច្ចុប្បន្នភាពសិក្សាទៅលើទំនុកដីនេះដើម្បីខ្ញុំប្រើប្រាស់ទៅលើយន្តការច្បាប់សម្រាប់បងប្អូនយើងទាំងសងខាងតោះនេះបាទហើយដើម្បីជំរះស្ទេអារម្មណ៍បងខាងនេះដែលគាត់ថាបានទិញគឺខ្ញុំត្រូវហៅអ្នកសញ្ញេទាំងអស់ដែលមិនទាន់ស្លាប់ហៅមកដើម្បីសារស័ព្ទទាំងអស់គ្នាឲ្យដឹងថាតើការនោះរបៀបម៉េចស្ថានភាពនោះរបៀបម៉េចហើយសូមឲ្យអ៊ំមេឃុំឆ្នាំ8ផ្លាយមានវត្តមានផងថ្ងៃនោះណ៎អ៊ំណាសូមអ៊ំមានវត្តមានជាមួយខ្ញុំបាទឥឡូវប៉ុណ្ណឹងអាចស្រស់ស្រាយវិញហើយនៅស្រស់ស្រាយហើយបើស្រស់ស្រាយមានតែទឹកផ្ទះពួកមិនទាន់បាយដែរម៉ោង3កន្លះហើយបងទទួលយកបានទេដំខ្ញុំអាចប៉ុន្តែក្នុងការពេលជំនួសគ្នាខ្ញុំមិនអោយសាសងទៀតទេគាត់គប់ធ្វើផ្ទះតែមទៀតចិត្តតែធ្វើចិត្តធ្វើខ្ញុំចិត្តប្តឹងចិត្តតាមព្រោះខ្ញុំហ៊ានកោច្បាប់ទៅបីលបងទៅបីដាំសុវិញយកឥឡូវខ្ញុំសួរបងមួយម៉ាត់ឥឡូវចេះខ្ញុំសួរបងធ្វើតាមចិត្តដីខ្ញុំគាត់ធ្វើឥឡូវខ្ញុំសួរបងមួយម៉ាត់មិនទាន់ថាដីបងទេដីនឹងគេនៅលើនឹងយូរហើយហើយចុះបើសិនជាគាត់មានកូនពូនជាចៅបងឯងឲ្យកូនក្មួយយើងវានៅជ្រកក្រោមសក់ដងហីបើមកឲ្យគាត់ប្រិចផ្ទះហ្នឹងបើមិនចិត្តអាក្រក់គាត់ធ្វើអីធ្វើទៅដីហ្នឹងអត់មានហាប់ស័ក្តិសិទ្ធិឲ្យច្រើនមកមកភុំហាប់ទៅអស់មកសួរមកអ្នកមានប្រមាណបើកក់យើងម៉េចខ្ញុំក៏ជូនគាត់ចាច់តាម200អស់មកថាប្រមាណថាតាច់ចិត្តតែមួយម៉ាត់នេះអត់ទេអត់ទេបងអាចចែកបានតែនៅក្នុងឈ្មោះដែលបងបានទិញគេទេបងមិនអាចយកឈ្មោះដែលយកដីដែលគេមិនបានលក់ឲ្យបងទៅចែកជាមួយគេទេគេមិនអាចទៅចែកជាមួយបងបានទេណាខ្ញុំមិនស្គាល់សំតោះខ្ញុំស្គាល់ពូនឹងទេខ្ញុំដឹងអាទិញកម8មកខ្ញុំដឹងនៅផ្ទះខ្ញុំគាត់មកភុំមកភុំថ្ងៃនេះភុំនេះព្រមមកយកដល់ផ្ទះមកគួរសារ50000មកឯងទិញកណ្ដាស់ហ្នឹងខ្ញុំមានសាមអង្គយើងចាស់ហើយក៏មានសាមឥឡូវវណ្ណរីតើបំពេញតាមសំណងពពបង្គីមើលយើងចាស់ហើយហើយទាំងអស់មកហើយទាំងអស់គ្នាមកណាចាស់ហើយក៏យកហើយចាក់កូតហើយសេរីដីហ្នឹងឥឡូវហ្នឹងបងសួរថាដីហ្នឹងកំពុងតែមានការពាក់ព័ន្ធអញ្ចឹងដីហ្នឹងអត់មានតន់អ្នកណាធ្វើអីកើតទេដីទំនោះហ៎ឥឡូវតែនាំគ្នាស្រាយទៅខ្ញុំស្រាយចប់ឲ្យកុំឲ្យមានជាប់បន្ទុកជាប់អីទៀតគេលើនាំគ្នាចង់ប្រើប្រាស់លទ្ធភាពរបៀបម៉េចអាហ្នឹងឲ្យវាពេញសិទ្ធពេញច្បាប់តែម្ដងទៅណាចង់បានកម្មសិទ្ធិឲ្យលក់អីបើចែកកូនចែកចៅបានបាទទេខ្ញុំគិតថាដូចចប់ហើយអីប៉ណ្ណឹងបានទេអ៊ំបាទអ៊ំគីមចឹងខ្ញុំសុំបាទខ្ញុំនឹងប្រាប់ទៅរដ្ឋបាលហើយណាខ្ញុំធ្វើតាមដងបងសំជួបឯដងម្ដងទៀតបាទអត់ចិត្តឥឡូវស្ថានភាពថ្ងៃនេះគឺខ្ញុំបញ្ចប់ហើយនឹងទទួលបានលទ្ធផលត្រឹមប៉ុណ្ណេះទាំងអស់គ្នាណាចាបាទឯដងសំឯកុំអោយធ្វើអានេះធ្វើផ្ទះទេអត់បានធ្វើទៀតទេបាទដល់ស្រែកឲ្យសិនបាទផ្លូវឲ្យបើកចំហើយខ្ញុំយកទៅមើលដំណាំខ្ញុំហ្នឹងហើយអញ្ចឹងរដ្ឋបាលត្រង់ចិត្តអត់ឲ្យចូលទេអាផ្លូវទួយក៏មិនឲ្យចូលដែរឥឡូវឯដងឲ្យគាត់បើកផ្លូវខ្ញុំចេញចូលមើលដំណាំខ្ញុំហើយឲ្យបើកផ្លូវឲ្យបងគាត់ចេញចូលផងណាតោះអញ្ចឹងបានហើយណាអ៊ំជម្រាបលាទាំងអស់គ្នាបាទ